បាទសួស្តីពុកម៉ែបងប្អូនបាទឬជួបមួយក្រុមខ្ញុំទៀតហើយបាទឥឡូវពួកយើងមកធ្វើទា10ទៀងបាទឥឡូវអត់ឃើញគាត់ដឹងថាឆ្ងាញ់មែនបាទឥឡូវយើងជួបមួយប្រូគីបាទប្រូគីគាត់កំពុងស្ងោទាបាទឥឡូវយើងតាមតាមអស់នេះបាទឥឡូវយើងស្ងោទារួចហើយបាទពីទាស្ងោបាទតោះពីស្ងោយើងជើងស្រង់សាច់ទាបាទសង់សាច់ទាចេញមកអាយ៉ាងមើលគាត់ធ្វើអីបាទគាត់ពងស្រង់គ្រឿងក្នុងវាអឺបន្តពីស្រង់រួចហើយអាកន្លែងហ្នឹងគាត់បុកគ្រឿងតែយើងបានថតទេបាទលឿនពេកបាទបានថតគាត់បុកគ្រឿងហើយយើងចាប់ផ្ដើមយកគ្រឿងមកបន្លាអស់បាទហើយបាទចាប់ផ្ដើមបន្លាហើយដល់ធ្វើហើយរសជាតិមកអែមហើយយើងចាប់ផ្ដើមបន្លាបាទយើងបន្លាវាសមបាទបាទឥឡូវយើងបន្លារួចហើយឥឡូវយើងដាក់ចូលក្នុងខ្ទះយីដាក់ចូលឆ្នាំងអឺឆ្នាំងគេហើយយើងចាក់ខ្លាញ់ចូលតិចទៅចាក់អ្នកចាក់ខ្លាញ់ហ្នឹងប្រូក្តាប់បាទក្រុមយើងយើងស្រោចអាទឹកដែលយើងបន្លាហ្នឹងទៅតាមមិនតាន់ឆ្អិនផងរូបឈ្ងុយបារៃបងប្អូនឥឡូវចាប់ផ្ដើមធំក្លឹបចំហាយឈ្ងុយហើយបាទបាទឥឡូវសាច់ទាយើងចាប់ផ្ដើមក្រហមហើយបាទតំណងណាបងប្អូនតែខ្ញុំនឹងលើកទឹកមាត់ហើយឥឡូវចាប់ផ្ដើមឆ្អិនហើយបាទយើងប្រហែលទុកវាប្រហែល15នាទីឥឡូវវាឆ្អិនហើយហើយក៏ចាប់ផ្ដើមដួសដាក់ចានបាទអឺដូរប៊ីកពុបពីខានពីបានខានហូបទេបាទឥឡូវយើងដាក់ចានឲ្យមើលថាឈ្ងុយដល់ហើយមើលឈ្ងុយដល់ហូបទៅមើលមកគាត់រាប់កោអូហាត់អូអូហាត់មិនដឹងណាស់ហាត់ទេហើយចាំដល់វគ្គហូបផងបាទមកប្រូគីយកយកបែកផ្លូវមួយបាទអូខ្ជិលនិយាយច្រើនទៅមកចាំមើលគាត់ហូបមកវិញបាទទៀតមកខ្ញុំសំឡាប់អើឈ្ងុយជាតិមកបងប្អូនហ៎អឺបន្តបងប្អូនយកដល់សៀងបងប្អូនណាហ្នឹងអាអេមកវ៉ាវ
ឈ្ងុយមកបងទៀតទៅហៅបាទទៀតកាប់ស្រីបងបាត់ហើយបាទទៀតទៀតហើយទៀតខ្លាញ់ម៉ាញ់មករូបមុនពីណាមករូបមុនទៀតរូបមុនពីណាមកអូនទៅណាញ់ទៅណាញ់បាទអានឃើញអត់ឆ្លើយទៅអូខេហូបក៏ដែរបាទឆ្ងាញ់បងប្អូនរូបមុនថ្មីទៀតកប់ស្រីហ្មងខ្ញុំមកអត់ទៀតអត់ស្អីខ្ញុំអត់ទៅមានសាមអីខ្ញុំទៅមកខាងណាអត់ឯងខ្ញុំក៏ញ៉ាំជើងបងប្អូនណាបាទតាត់ខ້ອຍអាចមុតនេះស្រីងគ្រឿងយើងអឺមកហាយមើលវ៉ាវអុយអស់ដាច់ហើយលះមកម៉ាតាច់អានឡងមកណាបាទមើលប្រឡាយមើលទំងាប់មើលប្រឡាយអីគេខ្លាញ់ហ្នឹងអស់បារាយបងប្អូនអើយខ្លាញ់តាកកាត់ស្រីដៃលិតជើងបងប្អូនខ្វះបាទខ្វះបាទបងអញ្ចឹងវីដេអូយើងមានតែប៉ុណ្្នឹងឯងបងប្អូនចាំជួយទស្សនាវីដេអូក្រោយទេបាទសូមអរគុណសូមជម្រាបលាហើយផ្លេចជួយចុច subscribe ហើយនឹងញ៉ាកណ្ដឹងខ្ញុំផងបាទបាទអរគុណ